ល់យុទ្ធធ្ងន់ជួនជនជាតិខ្មែរដែលបាត់បង់ដីធ្លីផ្ទះសម្បែងស្រែចម្ការដែលត្រូវគេរុកអូសដោយអយុត្តិធម៌យើងនឹងប្រមូលក្រុមសម្បត្តិប្រជារាស្ត្រយកមកប្រគល់សងប្រជារាស្ត្រវិញដែលជាម្ចាស់ដើមដែលជាម្ចាស់ពិតនៃដីធ្លីផ្ទះសម្បែងស្រែចម្ការទៅជួនចាក់ណាបងប្អូនសុខថ្មយើងមើលព័ត៌មានចុងក្រោយហុកខែទាំងអស់ជាពិសេសនៅខេត្តព្រះសីហនុទីក្រុងព្រះសីហនុនៅតំបន់កំពង់សោមនេះតាំងពីហ៊ុនសែននាំចិនចូលមកចិនវាប្លន់ដីស្រុកយើងវាធ្វើទុកបុកម្នេញឥឡូវនេះខ្មែរខ្ចាត់ខ្ចាយពាក្យចាស់សម័យមុននោះគេថាចិនដេញខ្មែរខ្មែរដេញខ្មោចមែនទេបងប្អូនឥឡូវនេះហ៊ុនសែននាំចិនមកដេញខ្មែរបងប្អូនហើយខ្មែរទៅដេញខ្មោចមែនដេញខ្មោចមានន័យថាម៉េចមានន័យថាទៅនៅក្នុងភ័យសែចំការឆ្ងាយឆ្ងាយពីពួកគេដេញពីផ្ទះយើងនៅទីក្រុងអញ្ចឹងហើយបានយើងនឹងជម្រាបទៅបងប្អូនថាឥឡូវកុំដេញខ្មោចមកវិញមិនដេញចិត្តម្ដងវិញបងប្អូនដេញចិត្តម្ដងវិញដេញចិត្តហើយដេញហ៊ុនសែនតែម្ដងតាមបីដំណាំយកដីយើងមកវិញជូនប្រជារាស្ត្រខ្មែរឲ្យជាប់នៅបានកម្លាំងនេះធំណាស់បងប្អូនថ្ងៃនេះពីទីក្រុងសាន់ហូសេខ្ញុំសូមអង្គាមញៀវទៅគណៈបកប្រជាជនកម្ពុជាថាខ្មែរត្រូវតែចាប់ដៃគ្នាយើងត្រូវតែបណ្ដេញអាណានិគមនិយមចិនហ៊ុនសែនលក់សក់ឲ្យចិនដូច្នេះសូមគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិចាប់ដៃគ្នាដើម្បីដកហ៊ុនសែនចិនដើម្បីដេញចិនចេញពីទឹកដីប្រទេសកម្ពុជាយើងគាត់ប្រកាសប៉ុណ្ណឹងរំជើបរំជួលបងប្អូននៅលើទឹកដីប្រទេសកម្ពុជាក៏រំជើបរំជួលក្នុងពិភពលោកក៏គេរំជើបរំជួលដែរពីព្រោះគេ